ប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានយកចិត្តទុកដាក់ស្ដាប់របស់លោកអ្នកនាងកម្មវិធីសំឡេងខ្មែរម្ចាស់ស្រុកផ្សាយជារៀងរាល់ថ្ងៃពីម៉ោង 6:30 នាទីដល់ម៉ោង 7:00 ល្ងាចតាមរលកធាតុអាកាសខ្លី 17,860 kHz ស្មើនឹងកម្ពស់ 16 ម៉ែត្រខ្ញុំបាទខាសារួមនឹងអ្នកស្រីសៃសផលព្រមទាំងទាយុទាយិកាស្ម័គ្រចិត្តទាំងអស់ដែលចូលរួមក្នុងកម្មវិធីវិទ្យុសំឡេងខ្មែរម្ចាស់ស្រុកសូមប្រសិទ្ធពរជូនលោកលានស្ដាប់ឲ្យជួបប្រទេសតែសេចក្ដីសុខសាន្តសាន្តសេចក្ដីចម្រើនរុងរឿងនិងសេចក្ដីថ្លៃថ្នូរជាពលរដ្ឋម្ចាស់ទឹកដីសូមជម្រាបលាសូមជម្រាបលា